ប៉ុន្តែរឿងរបស់គាត់នោះរឿងរបស់គាត់ទេដោយសារពេលវិខសង្ឃមុនមកព្រះសម្មាសម្ពុទ្ធមុនមកអាកន្លែងនៅខ្លួនឯងហ្នឹងវានៅលើខ្លោងទ្វារដល់នៅលើខ្លោងទ្វារតែវិខសង្ឃមកត្រូវពួរកូនចុះហើយអញ្ចឹងវាពិបាកពេកអញ្ចឹងគប់ជួនពេលហ្នឹងសិទ្ធិហ្នឹងរៀងខ្សោយទ្រពដែរក៏ធ្វើជាទៅឲ្យអវាទធ្វើជាចិត្តល្អប៉ុន្តែធៀបពិតចិត្តអាក្រក់ទេហ្នឹងឯងមិនមែនរឿងចង់អនុគ្រោះសិទ្ធិហ្នឹងឯងគឺខ្ជិលចុះខ្លួនឯងតែវិខសង្ឃមកប៉ុនទៅបយលគេហ្នឹងធ្វើដូចថាខ្លួនឯងហ្នឹងអាណិតសិទ្ធិហ្នឹងណាស់អញ្ចឹងណាសិទ្ធិកំពុងតែនៅក្បែរប្រអួរអញ្ចឹងមើលប្រច័ណ្ឌអីចឹងទៅស្រាប់តែភ្លែតភ្លើងពលឺចេញមកសិទ្ធិសួរថាកោអេសោសួរធម្មតាណាណាថាខ្ញុំនឹងណាខ្ញុំជាទេវតានៅក្នុងខ្លោងផ្ទះវាផ្ទះលោកសិទ្ធិហ្នឹងអើឲ្យមកធ្វើអីឃើញសាមញ្ញយើងវិញបើឃើញអញ្ចឹងវិញមិនបកាច់ប្រកិនលហើយថាមកវាគេយល់ថាធម្មតាជីវិតនឹងវាធម្មតាវាមានធម្មតាអញ្ចឹងអញ្ចឹងវាធម្មតាឲ្យមានមកក៏មកមកក៏ហីទៅអាហ្នឹងអ្នកយល់ធัวយល់អញ្ចឹងហ្នឹងតែបើអ្នកអត់យល់បើថាជឿងប់ទៅហើយបើអ្នកអត់ជឿអញមិនឃើញអញមិនជឿប៉ុន្តែឃើញប្រកាប់មុខជាងគេឃើញវាសិតតែរឿងពេកទាំងអស់អត់ព្រមស្វែងយល់ទេប៉ិនដល់ពេលអ្នកយល់ហើយមានក៏បានហើយមិនមានក៏បានឃើញទេមកក៏បានមិនមកក៏បានចិត្តនឹងល្អហ្នឹងហើយតែអញ្ចឹងគេណែនាំថាម៉េចខ្ញុំមណិតលោកសិទ្ធិចង់មកឲ្យអវាទលោកសិទ្ធិហីបានអវាទស្អីល្អហ្នឹងអញ្ចឹងឲ្យមកហើយប្រាប់ថាឃើញទេលោកសិទ្ធិធ្វើទានជាមួយសាមណៈតងោលហ្នឹងអត់បានប្រយោជន៍អីទេអស់តលុយអស់តទ្រព្យទេហ្នឹងពីថ្ងៃហ្នឹងទៅគួរតែឈប់ធ្វើទៀនចំពោះសាមណៈតងោលោះនឹងទៅនឹងទុកលុយសំដាក់ក្លៀងវិញហើយបានទេថាអានឹងអវាទនែឯងនោះថានឹងឯងខ្ញុំមណិតមកប្រាប់លោកសិទ្ធិអញ្ចឹងហើយរហងៃនៅណាថានឹងខ្លងទ្វារផ្ទះលោកសិទ្ធិដេញមកអើពីថ្ងៃនឹងទៅឈប់នៅផ្ទះអញមានយកទ្រព្យឯងធ្វើឯណាចឹងខ្លាំងចឹងអញមានយកទ្រពឯងធ្វើណាហើយមកនៅផ្ទះអញហើយទៅចិត្តអញធ្វើទៀនទៀតកុំនៅជាមួយអញតែអញឈប់ឲ្យទៅហើយដល់គេមកឲ្យនៅមានហេតុនៅណាស៊ីនរណាមានសិទ្ធជាងអញ្ចឹងមនុស្សដល់ពេលយើងដឹងមែនតើមិនមែនមានទូនាទីត្រឹមគោរពខ្មោចអារក្សជុំវិញផ្ទះទេអាខ្មោចអារក្សនឹងមកអាស្រ័យយើងវាសិទ្ធតូចជាងយើងតាដូចទេវតានៅផ្ទះយើងមានលុយណាទិញផ្ទះយើងទិញបានមកនៅជាមួយនឹងអ្នកនៅផ្ញើខ្លួនសោះណាយើងអត់ដឹងខ្លួនយើងទៅគោរពទៅខ្មោចឃើញទេហើយដល់អ្នកដឹងឃើញទេទេវតានៅផ្ទះហ្នឹងអត់ហ៊ានទេតែអញ្ចឹងអត់ហ៊ាននៅទៅពឹងទេវតាផ្សេងឲ្យមកជួយទៅពឹងស្ដេចចារតមហារាជការថាមិនអីទេប៉ុន្តែដល់ស្ដាប់រឿងយីមិនហ៊ានទេខ្លាចសិទ្ធិស្ដីឲ្យដែរហ្នឹងហើយដល់អញ្ចឹងទៅពឹងណាក៏មិនបានពឹងណាក៏បានទៅពឹងដល់សកទេវរាជកតេវរិយដំបងថាមិនអីចាំយើងជួយអីឯងមានរឿងមួយនៅណាជាមួយសិទ្ធិឯងរឿងអីបានស្ដាប់រឿងហីណៃពោលពីអត់គួពោលយើងទៅត្រូវមត់ដូចតែឯងដែរនោះប៉ុន្តែយើងមានឧបាយសិទ្ធិប្រាប់ថាយើងមានឧបាយថាអាសកតេវរិយហ្នឹងណាសកតេវរិយថាយើងមានឧបាយណែឯងទៅសុំទោសគាត់ទៅហើយនៅក្នុងអាល្បាក់ដីក្បែរសមុទ្រមួយហ្នឹងវាមានតាំងពីដើមមកហ្នឹងវាមានកំណប់របស់សិទ្ធិពីមុនណា
នឹងដែលមិនបានចាយហើយទឹកវិជនវាបាក់ចូលសមុទ្រទៅអ្នកឯងទៅយកទ្រព្យនឹងបំពេញឃ្លាំងគាត់ទៅហើយទៅសុំទោសគាត់ទៅនឹងហើយធ្វើហើយបានទៅសុំទោសបានគាត់ថាទេអ្នកឯងដូចមិនបានជេរខ្ញុំទេអ្នកឯងទៅមួយប្រពុតហើយនឹងសាវកព្រះអង្គទៅជេរលោកសិស្សសមណៈតងោលវាចង់សុំទោសសុំទោសព្រះអង្គទៅសុំទោសឲ្យយើងណាបានទៅសុំទោសព្រះអង្គទៅហើយបានសម្រុះសម្រួលនៅនឹងតទៀតទៅទេទេវតាលាហេមលាហាមចងប់នឹងទេវតានឹងទេវតាទៀបទៀបហ្នឹងហើយអញ្ចឹងបានថាកណ្ដាលយល់ថាកំណើតនឹងវាមានប៉ុន្តែមានមិនមែនសម្រាប់យើងបួងសួងវរកទេពួកអ្នកទាំងអស់គ្នានឹងបើគេនៅឋានខ្ពស់គេសោយបុណ្យរបស់គេគេមិនមកយកសំដែងយើងទេតែបើនៅទៀបទៀបនេះយើងចែកបុណ្យល្អជាងសាយមេត្តាធម៌ល្អជាងការបួងសួងវរកពីព្រោះបួងសួងវរកធ្វើឲ្យពួកនឹងខូចអត់ទេអអានឹងមកពីច្រឡំពពួកសត្វណាក៏អាចអនុមោទនាបានដែរឲ្យតែយល់សេចក្តីក៏ប៉ុន្តែពាក្យថាអនុមោទនាមនុស្សយើងក៏អនុមោទនាបានប៉ុន្តែមិនមែនអនុមោទនាឲ្យបុណ្យនឹងមកកាត់ផ្តាច់ជីវិតិនត្រីឲ្យដូរឲ្យយើងជាកើតជាស្អីដោយពពួកបារតតូវិជីវកៈប្រែតតែប៉ុណ្្នឹងឯងបារតតូវិជីវកៈប្រែតហ្នឹងគឺសំដៅទៅលើពពួកប្រែតដែលមានកម្មស្រាលមមនៅពេលដែលអនុមោទនាបុណ្យទៅវាជាហេតុឲ្យអាបុណ្យដែលអនុមោទនាហ្នឹងវាកើតពីចិត្តរបស់គាត់ហ្នឹងដើម្បីជាទ្វារឲ្យកុសលរបស់គាត់ពីមុនមកនោះចូលមកឲ្យផលតាមប្រភេទហ្នឹងទៅហើយក៏ត្រឡប់ជាតិកំណើតទៅលែងរងទុកនៅកន្លែងហ្នឹងតាមប្រភេទហ្នឹងទេពពួករាតតាមប្រភេទហ្នឹងទេមានទូទៅទេណាហ្នឹងហើយក៏ប៉ុន្តែពពួកសត្វណាក៏ដោយដែលអនុមោទនាបុណ្យសឹកតែអាចអនុមោទនាបានក៏ប៉ុន្តែបុណ្យសម្រាប់ដោយការអនុមោទនាធ្វើចិត្តឲ្យជ្រះថ្លាជាការសន្សំសេចក្តីល្អជាប់ទុកក្នុងចិត្តវាអត់ពាក់ព័ន្ធនឹងសោយសម្បត្តិអីទេដូចយើងអញ្ចឹងយើងធ្វើសេចក្តីល្អឬក៏ឃើញគេធ្វើសេចក្តីល្អណាមួយក៏យើងអនុមោទនាបុណ្យគេទៅបានតាបានអីបានជ្រះថ្លាដូចតែគ្នាណាហ្នឹងហើយដូចគ្នាបាននៅការជ្រះថ្លានឹងឯងវាអត់មានបានសម្បត្តិអីទេហ្នឹងពពួកទេវតាពពួកអីអីហ្នឹងអាចអនុមោទនាបានប៉ុន្តែវាមិនមែនដូចបរតតូបជីវកប្រែទេអញ្ចឹងណាដូចមនុស្សយើងរាល់ថ្ងៃអញ្ចឹងយើងឃើញកូនណាកតញ្ញូដូចហេតុទៅយើងក៏ត្រេកអរជាមួយនឹងអំពើល្អរបស់គាត់នឹងចំពោះអំពើល្អរបស់គាត់នឹងអញ្ចឹងសួរថាគណៈនឹងការអនុមោទនារបស់យើងឈ្មោះថាបានទេនិយាយដោយសន្និមត់ឈ្មោះថាបានទេបានត្រង់យើងជ្រះថ្លាណាយើងសប្បាយចិត្តណាហ្នឹងហើយបើយើងនឹកឃើញថាតើបុណ្យនឹងវាបានឬអត់យើងនឹកឃើញពីរឿងបាបវិញបើយើងគេឃើញគេធ្វើល្អស្រាប់តែយើងទៅទៅយើងទៅឈ្នាននេះយើងទៅចំណែនសួរថាបាបទេអាហ្នឹងបាបហ្នឹងគេបញ្ចូលឲ្យយើងឬក៏បញ្ចេញពីចិត្តយើងចេញពីចិត្តបុណ្យអនុមោទនាដូចគ្នាមិនមែនបុណ្យគេចូលមកចិត្តយើងទេគ្រាន់តែយើងបងអោនទៅរកសេចក្តីល្អរបស់គេហើយក៏ញាំងចិត្តឲ្យជ្រះថ្លាអញ្ចឹងបុណ្យផលិតខ្លួនឯងណាបុណ្យអនុមោទនាហ្នឹងមិនមែនបុណ្យគេឲ្យទេអញ្ចឹង
ហ្នឹងហើយដូចគេជេរយើងអញ្ចឹងហើយយើងខឹងទៅសួរតែគេឲ្យខឹងយើងហ្នឹងគេឲ្យតែពាក្យជេរតាមែនទេអ្វីដែលគេផ្ដល់ឲ្យយើងឲ្យតែពាក្យជេរទៅជារូបធម៌ទៅមិនមែននាមធម៌ណាមិនតួចិត្តណាជាសំឡេងតាហ្នឹងហើយប៉ុន្តែយើងខឹងសួរថាគេអ្នកផលិតចិត្តខឹងឬក៏យើងអ្នកផលិតចិត្តខឹងចិត្តយើងតែផលិតចិត្តខឹងណោះគេជួនប៉ុនចឹងដែរចិត្តគេជាចិត្តប៉ុនមានបានហូរចូលមកក្នុងចិត្តយើងណាអត់ទេប៉ុន្តែបើយើងគិតដោយឧបាយត្រូវទំនោរយើងឃើញថាអអំពើគាត់នឹងល្អឬឧទាយើងឃើញគេកសាងមន្ទីរពេទ្យគឺឃើញគេធ្វើផ្លូវថ្នល់ឃើញគេធ្វើស្ពានជួយជនក្រីក្រដូចចឹងទៅអាចិត្តយើងហ្នឹងក៏បងអោនជ្រះថ្លាសប្បាយចិត្តដូចគេដែរសួរថាគេអ្នកឲ្យអាជ្រះថ្លាហ្នឹងមកយើងថាអត់ទេតួជ្រះថ្លាយើងផលិតខ្លួនឯងហ្នឹងចិត្តផលិតខ្លួនឯងតែមានរឿងហ្នឹងជាអារម្មណ៍តែប៉ុណ្្នឹងឯងតែប៉ុណ្្នឹងឯងហ្នឹងឯងអឺចិត្តរបស់យើងយើងអាចផ្សាយមេត្តាចំពោះសូមសំបីតែសត្វប៉ុន្តែសត្វអាចអនុមោទនាឬអត់ទល់តែវាដឹងអញ្ចឹងវាអត់ដឹងណាសត្វវាឆានឹងបើវាអត់ដឹងឈ្មោះថាវាអត់បានទេឥឡូវអញ្ចេះអាត្មាបញ្យល់ពីបុណ្យតាមមកទូទៅហ្មងនឹងយល់ថាបុណ្យជានាមធម៌កើតនៅចិត្តណាវានៅតែនោះចំណេះដឹងក៏ដូចគ្នាដែរចំណេះដឹងជានាមធម៌ដែរតួបញ្ញាការយល់ដឹងហ្នឹងណាឥឡូវអាត្មាកំពុងនិយាយហ្នឹងអាត្មាមានបំណងចែកការយល់ដឹងហ្នឹងឲ្យអ្នកស្ដាប់ប៉ុន្តែឥឡូវហ្នឹងអ្នកលឺអាត្មាគិតថាសត្វរិទ្ធិឆានណាខ្លះក៏វាកំពុងលឺដែរឧទាហរណ៍ថាអ្នកបើកវីដេអូឡាយអាត្មាហ្នឹងស្ដាប់នោះហ្នឹងមានឆ្មាមានកណ្ដោនៅចិត្តហ្នឹងមានមូសនៅចិត្តហ្នឹងមានរុយនៅចិត្តហ្នឹងក៏កំពុងតែលឺសំឡេងចេញពីការផ្សាយរបស់អាត្មាដែរហើយអាត្មាអត់រើសទេណាក៏ដោយឲ្យតែស្ដាប់យល់ហ្នឹងហើយអញ្ចឹងអាត្មាចង់បញ្ចូលការយល់ហ្នឹងមែនទេថាអាត្មាថាចង់ចែកការយល់ហ្នឹងឲ្យបរិសាស្ដាប់នឹងយល់ដែរប៉ិនសួរថាតើអ្នកដែលស្ដាប់ទាំងអស់អ្នកលឺសំឡេងទាំងអស់ហ្នឹងអាចយល់អ្វីអាត្មានិយាយគ្រប់គ្នាទេអត់ទេទោះបីជាមនុស្សដូចគ្នាក៏ដោយកំពុងតែស្ដាប់ដូចគ្នាក៏ដោយបើក៏អត់ទាំងពេញចិត្តអាត្មាផងហ្នឹងអ្នកខ្លះកំពុងស្ដាប់ហ្នឹងគាត់មិនមែនស្ដាប់យោយល់ទេគាត់ស្ដាប់យោអាចចំណុចចាប់បោកហ្នឹងហើយមកឃើញណាស់អ្នកខ្លះស្ដាប់អាត្មាមួយជីវិតដែរប៉ុន្តែពេលគាត់និយាយពីអាត្មាគាត់មិនដែរនិយាយចំណុចដែលអាត្មានិយាយត្រូវមួយឯងយូរគាត់យកអាផ្លាត់តាមួយយកទៅចាប់សួរស្ដាប់បែបហ្នឹងទទួលបានផលអីពីអាត្មាណាអត់ទេគាត់ចាំមើលតានិយាយមិនទៅហ្នឹងអាកន្លែងល្អមកកោកអាល្អប៉ុណ្ណាអញខ្វល់ហើយចាំមើលថាខុសបន្តិចហ្នឹងឃើញទេស្ដាប់របៀបហ្នឹងសួរថាអ្វីដែលអាត្មាចង់ផ្ទេឲ្យហ្នឹងគាត់ឯកភាពមួយអាត្មាណា No មានន័យថាជឿកក៏អាចយល់ដែរតែគាត់មិនយល់ថាវាជារឿងដែលអាត្មាចង់ឲ្យគាត់យល់ទេគាត់អត់យល់ទេអាហ្នឹងស្ដាប់ឲ្យហួសស្ដាប់ឲ្យហួសចាំមើលថាកាលណាមើលតែមិនសមយល់អាទៅហ្នឹងស្ដាប់របៀបហ្នឹងណាដោយពេញចិត្តទេគាត់ស្ដាប់ដោយពេញចិត្តអាត្មាទេមែនទេស្ដាប់ដោយស្អប់តាស្អប់ក៏អាចស្ដាប់ដែរមែនទេហ្នឹងហ៎មែនថាទល់ទៅចូលចិត្តបានស្ដាប់ទេអាស្អប់ក៏ស្ដាប់ដែរប៉ិន skip អាណាល្អណា skip ចោលអាណាត្រូវ skip ចោលចាំមើលតើលោកឯងនិយាយខុសយកទៅបាញ់ហ្នឹងមកឃើញទេសួរថាតើចិត្តគាត់ហ្នឹងបានត្រេកអរមួយអាត្មាទេអត់ទេ
អ่าអ្នកខ្លះទៀតគាត់មានបញ្ញាទន់ខ្សោយទោះបីគាត់ប្រឹងស្ដាប់គាត់ប្រឹងស្ដាប់ដែរកន្លែងហ្នឹងប៉ុន្តែស្ដាប់នៅអត់យល់អញ្ចឹងសួរថាតើគាត់បានការយល់ដឹងពីអាត្មាចាយទេអត់ទេពីព្រោះអីពីព្រោះតួការយល់ដឹងហ្នឹងមិនមែនតួសំឡេងគឺតួអត្តន័យមួយដែលអាត្មាកំពុងបង្ហូរទៅនេះណាជានាមធម៌ហ្នឹងហើយបន់ដូចគ្នាមិនមែនចេះថាអឺសូមអនុមោទនាសាធុមកវងសិតតែបានកើតបន់ហ្នឹងឯងអត់ទេអ្នកខ្លះយើងមើលអឺហែកឋិនមកវងឲ្យតាចាស្រែកអនុមោទនាលោកអើយសាធុប៉ុន្តែជួនកាលក៏អត់មានចាប់អារម្មណ៍ស្អីទេអត់ទេប្រយ័ត្នចន់អាចឆ្កែលោកអើយសាធុគាត់ភ្លេចឲ្យតាលឺលោកអើយសាធុសួរថាតួសាធុហ្នឹងជាការអនុមោទនាទេមិនមែនទេទៅជាប្រពៃណីបាត់ហើយហ្នឹងតួអនុមោទនាមិនចាំបាច់បញ្ចេញសលេងផងបើយើងគិតថាទាល់តែសាធុបានហៅថាការអនុមោទនាចុះខ្លះគ្នានិយាយអត់រួចពញកិរិយាវត្ថុ10ធ្វើបានទាំងអស់អ្នកនិយាយរួចអ្នកនិយាយអត់រួចអ្នកដេកនឹងកទេលសាធុអត់កើតក៏ប៉ុន្តែបងអោនចិត្តជ្រះថ្លាតាមគេឃើញទេហ្នឹងហើយអឺដូចថ្មកំពុងបយលចឹងអ្នកខ្លះទៀតក៏ខណ្ឌលឺទៅក៏ធ្វើអីផ្សេងទៅខណ្ឌលឺវោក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 ចឹងទៅអត់ដឹងថ្មនិយាយថាម៉េចបងសួរថាយល់ពីថ្មនិយាយថាម៉េចទេអត់ទេដូចគ្នាការអនុមោទនាបុណ្យមានតែអ្នកដែលជ្រះថ្លាយល់ថានឹងជាបុណ្យជាអំពើល្អដែលគួរត្រេកអរមែនហើយក៏បង្អោនចិត្តជ្រះថ្លាជាមួយទើបឈ្មោះថាជាការអនុមោទនាដោយល្អយល់ទេមិនបាច់គិតរឿងប្រែតរឿងទេវតាគិតតែយើងហ្នឹងហ្នឹងពីព្រោះវាតួចិត្តល្អឲ្យតួបុណ្យតួចិត្តល្អហ្នឹងឯងអញ្ចឹងបានព្រះអង្គថាអសាធារណមញ្ញេសង្ឃបុណ្យជារបស់មិនសាធារណៈទេជារបស់ឯកជនបុណ្យជារបស់ឯកជនអសាធារណមញ្ញេសង្ឃមិនមែនជាបុណ្យពីណាចេះទៅយកបានទេអត់ទេអត់ត្មោះនៅកន្លែងហ្នឹងយើងចេះយើងចែកបុណ្យហ្មងថាចែកគណៈយើងផ្សព្វផ្សាយពីសេចក្តីល្អទេប៉ុន្តែដល់ពេលគេអនុមោទនាមានបុណ្យយើងទៅចូលចិត្តគេណាគេផលិតចិត្តល្អខ្លួនគេហ្នឹងអោដូចថ្មកំពុងថាចែកចំណេះដឹងធម្មទានបើសិនជាវាតាមពាក្យថាចែកមានពាក្យថាចែកវាអស់មែនទេហើយមិនក៏ថ្មនិយាយ20ឆ្នាំមកវាមិនអស់ទៅណាអាហ្នឹងគ្រាន់និយាយតែគ្រាន់ថាចែកចឹងតែចែកធម្មទានក៏ប៉ុន្តែគ្រាន់ថាបងអោននៃឯងដល់ពេលញាតិញោមយល់មានយកបញ្ញាថ្មទៅយល់ណាបញ្ញាខ្លួនឯងនោះអនុមោទនាបុណ្យដូចគ្នាដែរពាក្យថាអនុមោទនាបុណ្យបានហ្នឹងគឺចិត្តញាតិញោមផលិតបុណ្យខ្លួនឯងនោះវាមានបុណ្យពីណាហូរទៅវាអត់ទេដូចតែចំណេះដឹងអញ្ចឹងយើងអាចនិយាយបានតែផ្ទេវិជ្ជាគុណផ្ទេចំណេះដឹងចេះថាទេណាថាឲ្យស្ដាប់បានប៉ុន្តែស្ថិតពិតដល់ពេលយល់បញ្ញាខ្លួនឯងដែរមានបញ្ញារបស់គ្រូណាអោចែកបុណ្យចឹងដែរខ្មែរចែកបុណ្យចឹងទៅដូចញាតិញោមអនុមោទនាមានកាត់បុណ្យខ្មែរក្នុងចិត្តញាតិញោមណាញាតិញោមផលិតបុណ្យខ្លួនឯងហ្នឹងណាឧទាហរណ៍ដូចគ្រូមកសាលាមិនគ្រូម្នាក់មិនបរៀនសិស្សមកសាលាឧទាហរណ៍បរៀនរូបមន្តគណិតវិទ្យាបរៀនព្រៀមព្រៀមសិស្សយល់យល់ពេញសាលាប៉ុនសួរថាបញ្ញាអ្នកណាអ្នកយល់បញ្ញាកូនសិស្សគ្រូហ៊ុនប្រាប់បលឹះថាមែនទេហើយគ្រូបរៀនយូរទៅកាន់តែច្បាស់នឹងបញ្ញាគ្រូកាន់តែល្វាសកាន់តែច្បាស់អញ្ចឹងវាមិនមែនជាបញ្ញាគ្រូចូលទៅក្នុងបញ្ញាសាស្ត្រទេក៏ប៉ុន្តែគ្រូនឹងគ្រាន់តែជាអ្នកបង្ហើបគន្លឹះ
ដើម្បីបំបើងឲ្យបញ្ញារបស់សិស្សនឹងវាផ្ទុះឡើងមកចែកបុណ្យនិងអនុមោទនាបុណ្យដូចគ្នាអ្នកចែកបុណ្យគ្រាន់តែជាហេតុទេនឹងគ្រាន់តែជាអារម្មណ៍ឲ្យយើងនឹកឃើញបុណ្យនឹកឃើញសេចក្តីល្អដែលយើងមិនអន់ចិត្តជ្រះថ្លាទៅក៏អាចិត្តល្អនឹងវាកើតក្នុងចិត្តយើងនឹងឯងហើយមែនតែនទៅយើងរាល់ថ្ងៃស្មានលើសំឡេងចែកបុណ្យនិងសំឡេងអនុមោទនាបុណ្យនឹងវាមិនសូវត្រូវដូចអ្វីដែលព្រះអង្គបរៀនណាវាទៅជាគ្រាន់តែទម្លាប់វាអត់យល់មែនតែនអ្នកខ្លាំងមិនចូលចិត្តបានទេគេចែកហាសាធុអញ្ចឹងទៅតែឲ្យទៅថាពេញចិត្តណាក៏អត់ដែរហើយអ្នកខ្លាំងជួនកាលចែកនឹងមិនប្រកាសថាចែកបន់មែនទេជួនកាលអួតទៅវិញទៅធ្វើនោះវាអស់ប៉ុណ្ណេះរៀបអស់ទឹកលុយប៉ុណ្ណេះមើលទៅដូចជាអស់ចានណាអញ្ចឹងវាទៅជាអាចទៅជាអញ្ចឹងអឺវាអាចជាកង្វះខាតទាំងសងខាងបុណ្យយើងមិនមែនជាចែកគេចែកគេចឹងទេចឹងណាយើងមើលបុគ្គលផងថាតើយើងចែកអីបើយើងចែកតែពាក្យហ្នឹងធ្វើឲ្យគាត់បន្ទុះឧទាហរណ៍ថាមានពេលខ្លះគាត់មិនឃើញថាជាបុណ្យណាឧទាហរណ៍ចាឥឡូវចូលឆ្នាំទៅវត្តជួនកាលមិនមែនទៅធ្វើបុណ្យទេទៅធ្វើបាបសោះកន្លែងណាទៅធ្វើបាបសុទ្ធហ្មងថ្មែមើលដូចជាទៅពូនភ្នំខ្សាច់ផ្ដាច់កម្មពីធ្វើបាបសុទ្ធអត់មានធ្វើបន់ទេជាពិធីក៏ប៉ុន្តែមានតួបន់ទេសិទ្ធិមនុស្សភ័យហ្នឹងទៅចង់រួចកម្មពីខ្លួនឯងហ្នឹងប៉ុន្តែយើងច្រឡំថាហ្នឹងបន់ច្រឡំបន់ឥឡូវតួបន់មកពីណាឥឡូវអាពូនភ្នំខ្សាច់ផ្ដាច់កម្មពីសួរថាឥឡូវសិក្សាថារួចតួបន់នៅកន្លែងណាទី1លើគេថាពូនទៅវាផ្ដាច់កម្មពីដាច់ខ្លួនឯងហ្នឹងមានបំណងឲ្យណាគេសុខអីមានបំណងសម្អាតចិត្តរឿងអីអីអត់ទេភ័យចង់ទៅពុកអលួយហ្នឹងហ្នឹងឡោភៈជាទិដ្ឋិសម្បយុត្តិទៀតពូនក្នុងសាច់ហ្នឹងគឺបន់មិច្ឆាទិដ្ឋិសុទ្ធផ្ដាច់កម្មពីហ្នឹងណាហើយដល់វាអត់មានបុណ្យអីផងនឹងធ្វើជាប់ចឹងតាំងពីដើមសូត្រធម៌មកដល់សូត្រដើម្បីឲ្យដាច់កម្មពីមកវិញចែកបុណ្យគេសួរថាបើអាត្មាក៏អាត្មាអត់អនុមោទនានឹងអនុមោទនារឿងអីមកកន្លែងអនុមោទនាវាអត់ឃើញអនុមោទនាទោះតែគេយល់ថានឹងត្រូវត្រូវអានឹងអំពើល្អអានឹងត្រូវសាធុហើយជប់ធ្វើខុសសោះនឹងឲ្យគ្នាអនុមោទនាមិនខ្មិចបានគាត់នឹងអត់អនុមោទនាត្រូវហើយខ្លួនឯងខ្លះកន្លែងខ្លះក៏វានៅតែមិនសូវត្រូវដែរវានៅអត់តន់សូវត្រូវអំពើដែលទៅធ្វើក៏មិនសន់សូវត្រូវអារបៀបយើងចែកហ្នឹងក៏មិនតន់សូវត្រូវហេតុអីដូចចោះសិមាចោះសិមាគេថាទៅបានអំពើវត្តដាច់កម្មពីអស់មែនទេមិនទៅធ្វើបន់ទេទៅផ្ដាច់កម្មពីខ្លួនឯងទេបើតាំងចិត្តថាធ្វើបន់គឺតាំងចិត្តទៅជួយតាំងចិត្តទៅជួយឥឡូវតាំងពីរៀបចំចោះសិមានឹងវាត្រូវបំរើភ្ញៀវវាត្រូវស្អីស្អីតាំងចិត្តទៅជួយមកទៅជួយអាចិត្តហ្នឹងខ្លះខ្លែងទៅជួយគេ
ទៅជួយគេខ្ញុំខំទៅនឹងខ្ញុំធ្វើនេះដោយមិនចង់បានអីពីកន្លែងហ្នឹងអញ្ចឹងណាយល់ហើយខ្ញុំទទួលភ្ញៀវជួយបោសសម្អាតវត្តអីអីអញ្ចឹងណាដើម្បីកុំឲ្យវាមានក្លិនលើអ្នកដទៃសម្អាតបរិស្ថានធ្វើម៉េចបើយល់ឲ្យអ្នកគេស្ដាប់ហ្នឹងឲ្យយល់ថាហ្នឹងបនមែនណាហ្នឹងដែរគេយល់ថាអឺល្អមែនតើអំពើនោះល្អមែនណាបានគេមិនបាច់ថាសាធុគេគ្រាន់តែឯកភាពប៉ុណ្ណឹងឈ្មោះថាគេអនុមោទនាហើយបើយើងលេចទៅដាក់តាមលងសីមាទៅបានទៅដើមគ្នាតាខ្សែអំបោះហ្នឹងឲ្យថាទៅធ្វើបនទៅធ្វើបាបសោះហ្នឹងនិយាយអញ្ចឹងបើខឹងថ្មពេញប្រទេសទៀតប៉ុន្តែគិតមើលទៅអញ្ចឹងបានការសិក្សាបរិយត្តិធម៌នោះវាសំខាន់ណាស់ដើម្បីចែកអណាបនអណាមិនបនមែនតើបើសិនណាអាត្មាថាបើខ្មែរយើងចេះធ្វើបុណ្យណាដូចចាស់ពីមុនគាត់ចេះធ្វើអាត្មាមើលគាត់ចេះជួយគ្នានៅតាមភូមិតាមអីគាត់មានអមរណៈសង្គ្រោះអីគាត់ជួយគ្នាមានចាស់ណាឈឺយើងគាត់មកជួយសូត្រធម៌ហើយគាត់រៃគ្នាជួយគ្នាអាហ្នឹងបុណ្យមែនជួយហ្មងណាអាហ្នឹងជាអំពើបុណ្យមែនធ្វើឲ្យគ្រួសារនឹងស្រាលឧទាហរណ៍នៅផ្ទះនឹងមានចាស់ឈឺដេកនឹងកន្ទែលកូនចៅមិនសូវបែអីទេគាត់រីគ្នាមកមកជួយមកនៅភូមិកំណាថ្មពីមុនឃើញគាត់ធ្វើអញ្ចឹងវាឃើញជាអំពើជួយមែនណាជាអំពើជួយគ្នាមែនជាតួបនមែនចែកគ្នាអញ្ចឹងប៉ុន្តែយើងឥឡូវទៅកន្លែងបនអត់មានបញ្យលរឿងបនមែនតែខ្មោចងប់អីឆាមនេះឆុងឆ្នាំនេះមិនគួរចូលរួមពិធីបុណ្យឃើញគេសេឲ្យមនុស្សផ្ដេសផ្ដាសអស់ដឹងដឹកនាំទៅណាទេអាត្មាមើលរាល់ថ្ងៃណាអាចារ្យទាំងអស់ហ្នឹងដឹងដឹកនាំទៅណាទេអាចារ្យឆុងអាចារ្យឆាំងហ្នឹងធ្វើឲ្យសង្គមខ្មែរយើងកាន់តែលែងរាប់អានគ្នាកាន់តែអាត្មានិយមកាន់តែគិតតែរឿងមកសុខរៀងខ្លួនឲ្យតែគិតថាឆុងតិចអត់ចូលមកសួរថាឯណាទៅពាក្យតែលះបង់ឯណាទៅពាក្យថាដើម្បីសុខអ្នកដទៃគឺធ្វើឲ្យតែមនុស្សគិតតែរឿងខ្លួនឯងហ្មងណាបញ្ចុះសីមាប្រាប់ទៀតឆ្នាំនេះមានវត្តមួយនោះចាតិការពេលបញ្ចុះសីមាអធិនៅវត្តណាពេលរើសថ្ងៃដាក់វាភ្លេចគិតខែឆ្នាំខ្លួនឯងដល់ពេលគ្រូគេថាឆ្នាំហ្នឹងអ្នកឆ្នាំហ្នឹងអត់ឲ្យទៅបច្ចន្ទរាងអត់អីអីក៏លោកនៅក្រៅវត្តអញ្ចឹងអីវ៉ាន់ហ្នឹងមិនដឹងស្អីទេហីថាអូធ្វើបន់ខ្មោចលងអីមិនឆាស្ថិតពេញបន្ទុកនឹងហើយអញ្ចឹងបានថាវាសមហើយថាជូនប៉ុនផងហើយយកក្រុងមកដាក់ប៉ុនម៉ែហើយហ្នឹងដែលគេថាឲ្យហ្នឹងជាងការវាសមរបស់គេដែរមិនដឹងប៉ុនអីឲ្យគេយល់ថាប៉ុនអីវាទៅលបយល់ថាស្អីជាប៉ុនហ្នឹងជាតួប៉ុនមែនតើអត់មានពេលខ្លះយើងធ្វើទៅគួរថាឲ្យគេប្រឆាំងដែរណាពួកគេអត់តន់យល់ហើយបើសិនជាគាត់អត់តន់យល់ផងហើយគាត់គ្រាន់តែសាធុអញ្ចឹងក៏អត់ល្អដែរមានតែយើងអត់ដឹងកម្រិតគាត់យ៉ាងម៉េចផងក៏យើងឃើញតែគាត់សាធុអញ្ចឹងជួនកាលគ្រាន់សុជីវធម៌ណាអ្នកខ្លះគេសាធុគ្រាន់តែគាត់ឲ្យបុណ្យហើយសាធុប៉ុន្តែថាឲ្យគាត់ជ្រះថ្លាមិនក៏អត់យល់អញ្ចឹងតែគាត់ហ៊ានបញ្ចេញប្រឆាំងអញ្ចឹងមកថាល្អមានន័យថាគាត់អត់តន់យល់គាត់អត់ព្រមទេ
មានណាអ្នកខ្លះក៏ខាងសាធុឃើញគេធ្វើសាធុសាធុប៉ុន្តែសួរថាសាធុរបស់គាត់នឹងយល់អត់បើអត់យល់ទេសាធុនឹង nothing គ្មានប្រយោជន៍អីទេគ្រាន់តែជាសុជីវធម៌ប៉ុណ្ណោះចឹងណាអឺឥឡូវគេមិនខ្មិចក៏អញ្ចឹងទៅណាគេមិនខ្មិចក៏អញ្ចឹងទៅបើគេអត់ទទួលវាគ្មានខូចអីទេអាប៉ុណ្្នឹងយើងតាំងចិត្តចេះវិញព្រោះព្រះអង្គថាអសាធារណមញ្ញេសង្ឃប៉ុនមិនទូទៅដល់ជនដតីទេអចោរហរណោនិធិចោលួចអត់បានអញ្ចឹងអ្នកដែលអាចអនុមោទនាប៉ុនបានណាតើមានចិត្តល្អមួយយើងបើអត់មានចិត្តល្អមួយយើងទេគ្មានយកប៉ុនយើងបានទេអ្នកដែលអាចអនុមោទនាប៉ុនយើងបានទល់តែអ្នកនោះមានចិត្តល្អចំពោះយើងពេញចិត្តនឹងអំពើល្អរបស់យើងណាបើគេអត់អនុមោទនាដូចយើងឲ្យមាសគេគេអត់យកអញ្ចឹងណាទៅភ័យអីវាមានបាត់ទៅណាវាកុំភ័យលើតែគេប្រាប់ណាកុំភ័យអីវាគ្មានខាតអីទេវាខាតអ្នកអត់ចេះត្រេកអរហ្នឹងតាមានតែមនុស្សល្អទេចាំថាមានតែមនុស្សល្អទេដែលចេះត្រេកអរនឹងអំពើល្អការអនុមោទនាបុណ្យហ្នឹងបើយើងនិយាយឲ្យជាភាសាសាមញ្ញថាគឺត្រេកអរចំពោះអំពើល្អបើមនុស្សមិនចេះត្រេកអរនឹងអំពើល្អគឺមនុស្សម៉េចអានេះយើងថាទៅមនុស្សអាក្រក់ចេះត្រេកអរមួយអំពើល្អដែរឃើញទេប៉ុន្តែក្រែងលោថាយើងវាមិនដឹងថាស្អីជាអំពើល្អត្រូវចែកគេនេះបនយើងធ្វើមិនតាន់ត្រូវទេមិនមែនតែបនទូទាំងប្រទេសយើងនឹងអាត្មាឃើញថាធ្វើមិនតាន់សូវត្រូវទេពួកអីអាត្មាឃើញមនុស្សចិត្តក្តៅខើណាថាបនប៉ុន្តែអាចិត្តបនមែនតែមកមើលវាអត់សូវឃើញធ្វើកម្មវិធីម្ដងអស់រាប់ពាន់ដុល្លារអស់រាប់ម៉ឺនដុល្លារក៏មានដែរប៉ុន្តែអាចិត្តអនុគ្រោះបន្តិចបន្តួចតែជាទូបនមែនតែត្រូវធ្វើរាល់ថ្ងៃហ្នឹងវាអត់ទេចឹងបើសិនជាបុននឹងធ្វើត្រូវស្រុកយើងវារីកចម្រើនខ្លាំងព្រោះសុទ្ធតែអ្នកធ្វើបុនមួយឆ្នាំមួយឆ្នាំមិនតិចទេអ្នកទៅដើរកឋិនអ្នកទៅដើរបុនធំធំប៉ិនដល់មែនតែនអាបុនជួយសង្គ្រោះមែនតែនឥឡូវនិយាយមែនតែនចុះសូមតែនិយាយធ្វើបុននឹងក៏ដូចឥឡូវសាស្ត្រអាត្មារីលុយកសាងសមិទ្ធផលធំមួយមកមកដែររីក៏ប៉ុន្តែបើអាត្មារីមកបានភ្លាមឡើងបន្តិចរយឡើង500ឡើងប៉ុន្តែរបុនមែនទេដែលបរិញ្ញឧទាហរណ៍ថ្មប្រាប់ថាគ្រូបរិញ្ញប្រសងគាត់ហើយពួកអីពួកជួយគ្រូបរិញ្ញវាអត់មានអាឈ្មោះដាក់អញ្ចឹងបរិហាឥឡូវថ្មចង់ញែកបន្តិចឥឡូវសំបីតែគ្រូក្នុងវត្តថ្មហ្នឹងគ្រូតប្រមាណអង្គហ្នឹងប្រាក់ខែបន្តិចហ្នឹងសឹងខ្វះប៉ុន្តែឥឡូវធ្វើស្អីធំមួយមើលធ្វើប្រហែលដដែលគ្នាធ្វើដំបូលឡូវហើយចេះថាធ្វើបន់អត់ទេគាត់ធ្វើយកខ្លួនឯងហ្នឹងចង់និយាយថាហើយអត់អត់យកបន់អញ្ចឹងបានយកអាបន់ទៅចែកគេគេរត់សុបាយចិត្តជាមួយវាអត់ឃើញហ្នឹងណា
កុំបន្ទោសគេជួនកាលវាអត់មានឃើញថាវាជាទួសេចក្តីល្អមែនទេឧទាហរណ៍នៅស្រុកស្ទងចឹងអាត្មាធ្លាប់ជួយគាត់ញើកញយតាំងមកនេះអត់បានជួយទៀតហ្នឹងក្រុមគ្រូប្រហែលហើយគាត់ជាអាចារ្យបាលីហើយដល់តែបរិញ្ញាយាយគាត់អត់យល់ទេគាត់អត់យល់ថាប៉ុនហ្នឹងមិនទេគាត់ទៅធ្វើឲ្យថ្ងៃសិលគាត់ទៅវត្តចូលនេះចូលនោះចូលនេះចូលនោះចឹងណាហើយថាប៉ុនប៉ុនប៉ុនដល់ពេលគ្រូបរិញ្ញាតែម្នាក់អានោះធម្មទានមែនទេណាធម្មទានមែនទេណាហ្នឹងគ្រូម្នាក់គាត់ទៅប្រាក់ខែគ្រូអត់មានហើយគ្រូបរិញ្ញាលោកមកវត្តហើយគាត់លើកមិនហ្នឹងយាយៗនឹងគាត់លើកមិនយាយៗខ្លះគាត់លើកថាហ៊ីគេទៅវត្តគេយកលុយទៅវត្តឯងទៅបរិញ្ញាលោកយកលុយពីវត្តគាត់យល់ចុះកាលណាបរិញ្ញាមិនដូចដើរធ្វើអាចារ្យទេអញ្ចឹងហើយបានជាគ្រូថ្នាក់ពុទ្ធសាសនាដោយសារតែយាយៗនឹងដែរអត់យល់ដោយសារអីនំគ្នាកសាងតែអាសំណងដែលអត់ចេះនិយាយនឹងតើឥឡូវជាលោកក៏ដោយជាប្រសក់ក៏ដោយឡែងសូវមានអ្នកស្ម័គ្រចិត្តបរៀនលោកតទៀតហើយអញ្ចឹងធនធានអ្នកចេះដឹងកាន់តែតិចដោយសារអីយើងនាំគ្នាកសាងទៅសមិទ្ធផលយើងអត់កសាងមនុស្សទេអោដូចគ្រូបរៀនជាលោកអញ្ចឹងបើថាលោកល្បីល្បីទៅទេសមួយក្រេមួយលានក្នុងស្រុកខ្មែរ500,000ប៉ុន្តែមែនទេណាខែគ្រូតែមួយខែ4 10 20 30ម៉ឺនណាហូរអត់បានផងប៉ុន្តែគាត់បូជាធัวគាត់ឲ្យតែឃើញលោកល្បីទៅអ្នកណាល្បីទៅម្ដងមកលៀន2លៀនមកលៀន2លៀនបូជាធัวគាត់ហ្នឹងមួយថ្ងៃហើយសួរថា effort អាការប្រឹងប្រែងសំដែងធัวហ្នឹងមានប្របាក់ស្អីមួយម៉ោងហ្នឹងទៅអាត្មាចង់មានដែរទេសនាស្រុកខ្មែរតែមួយប្រៅមានឡើយមួយខែមិនតិចជាង50ម៉ឺនទៅមួយលៀននេះអាត្មាទៅទេបណ្ណះអាត្មាអត់យកអាត្មាយកច្រើនតាការប្រពន្ធពីរដងមិនតាន់អស់បណ្ណះតែអត់យកតាអត់សមតាមិនសមគាត់បើដែរអ្នកធ្វើការមិនតាន់លោកហើយលោកទាំងអស់ហ្នឹងលោកភាកច្រើនលោកឈប់បរៀនហើយលោកដើរទេសយកលុយវិញស៊ីខែលាយហ៎បើយើងនិយាយពីការដាំ